OK សួស្តីបងប្អូនទី12ទាំងអស់គ្នាតោះហើយជួបគ្នាទៀតហើយជាមួយនឹង limit ដដែលដោយនេះលោកគ្រូមាន4 limit ដើម្បីធ្វើការចែករំលែកទៅកាន់ពួកយើងទាំងអស់គ្នាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលចម្លើយមកទៅដោយ a វាស្មើនឹង limit x ខិតទៅរក1នៃ x ស្វ័យគុណ n ដកនឹង 8x បូកឲ្យ7ហើយចែកនឹង x ស្វ័យគុណ m បូកនឹង 2x ដកឲ្យ3បើយើងធ្វើការជួស1ចូលទៅវាមានរាង0នៅលើ0 OK អញ្ចឹងគេទាញបាន limit a វាស្មើនឹង limit x ខិតទៅរក1នៃ x ស្វ័យគុណ n ដកឲ្យ1ហើយដកនឹង 8x បូកនឹង8មានន័យថាកន្លែងនេះយើងបំបែកតួចុងអញ្ចឹងយើងទាញបាន x ស្វ័យគុណ n ដកនឹង1ដកឲ្យ 8x បូកនឹង8ហើយទាំងអស់ហ្នឹងចែកឲ្យ x ស្វ័យគុណ m ដក1បូកនឹង 2x ដក2យើងបំបែកតួចុងដូចគ្នាទៅអញ្ចឹងយើងទាញបានប៉ុណ្ណឹងអញ្ចឹងវាស្មើនឹង limit x ខិតទៅរក1បន្ទាប់មកយើងធ្វើការបំលែងអានេះឲ្យវាចូលតាមរូបមន្ត a ស្វ័យគុណ n ដកនឹង b ស្វ័យគុណ n អញ្ចឹងយើងទាញបាន limit x ខិតទៅរក1នៃ x ដក1កតាឲ្យ x ស្វ័យគុណ n ដក1បូកនឹង x ស្វ័យគុណ n ដក2ហើយបូកតរហូតទៅដល់1ហើយទាំងអស់ហ្នឹងដកនឹង8កតា x ដក1មានន័យថាកន្លែងនេះយើងចាប់8ជាកតារួមចាប់ដក8ជាកតារួមទៅអញ្ចឹងនៅសល់8កតា x ដក1ហើយទាំងអស់ហ្នឹងចែកឲ្យ x ដក1កតា x ស្វ័យគុណ m ដក1បូកនឹង x ស្វ័យគុណ m ដក2ហើយបូកតរហូតទៅដល់1ហើយកតាឲ្យសតបូកនឹង2កតា x ដក11 បន្ទាប់ពីយើងហើយដាក់លក្ខណៈថាយើងចាប់វាឲ្យចូលទៅតាមទម្រង់អញ្ចឹងអស់ហើយយើងមើលទៅថាតួទី1យើងមាន x ដក1ហើយនេះតួទី1ក៏យើងមាន x ដក1ដែរអញ្ចឹងយើងអាចចាប់ x ដក1ជាកតារួមបានអញ្ចឹងយើងអាចសរសេរបាន x ដក1កតាឲ្យ x ស្វ័យគុណឲ្យ n ដក1បូកនឹង x ស្វ័យគុណ n ដក2ហើយបូកតរហូតទៅដល់1ហើយទាំងអស់ហ្នឹងដកជាមួយនឹង8ហើយចែកនឹង x ស្វ័យគុណសំដៅ x ដក1កតាឲ្យ x ស្វ័យគុណ m ដក1បូកនឹង x ស្វ័យគុណ m ដក2បូកតរហូតទៅដល់1ហើយទាំងអស់ហ្នឹងបូកនឹង2អញ្ចឹងវាស្មើនឹង limit x ខិតទៅរក1នៃមានន័យថាកន្លែងនេះយើងធ្វើការសម្រួល x ដក1ចោលទៅអញ្ចឹងពេលដែលយើងសម្រួល x ដក1ចោលវានៅសល់ limit x ខិតទៅរក1នៃ x ស្វ័យគុណ n ដក1បូកនឹង x ស្វ័យគុណ n ដក2ហើយបូកតរហូតទៅដល់1ហើយទាំងអស់ហ្នឹងដកនឹង8ចែកឲ្យ n ស្វ័យសំដៅ x ស្វ័យគុណ m ដក1បូកនឹង x ស្វ័យគុណ m ដក2ហើយបូកតរហូតទៅដល់1ទាំងអស់ហ្នឹងបូកនឹង2អញ្ចឹងនៅពេលដែលយើងជួសតម្លៃនៃ limit ចូលទៅពេលយើងជួសតម្លៃលេខចូលទៅអញ្ចឹងយើងអាចទាញបាន1ស្វ័យគុណ n ដក1បូកនឹង1ស្វ័យគុណ n ដក2បូករហូតទៅដល់1ហើយទាំងអស់ហ្នឹងដកនឹង8ចែកឲ្យ1ស្វ័យគុណ m ដក1បូកនឹង1ស្វ័យគុណ m ដក2ហើយបូកតរហូតទៅដល់1ហើយទាំងអស់ហ្នឹងបូកនឹង2អញ្ចឹងវាស្មើនឹង1បូក1បូក1តរហូតចំនួន n ដង ហើយដកនឹង8ហើយចែកនឹង1បូកនឹង1តរហូតទៅដល់ m ដងហើយបូកនឹង2អញ្ចឹងចម្លើយ limit ទី1របស់យើងគឺ m ដក1ស្មើ m ដក n ដក8បូក m ដក8ចែកឲ្យ m បូកនឹង2 OK អញ្ចឹងយើងចូល។